បាន3 4ខែហើយបាទឡាទេយាយទៀតហើយអរេយាយខ្ញុំមកលេងហ្នឹងយាយជីកាត់មកពីកមល់យាយដាំបាយយាយពងដាំបាយបាទអរេយាយអង្គុយខ្ញុំឈោវិញធ្វើហូបអីកណ្ដាស់យាយលេងខ្ញុំមិនធ្វើអីទេមកណាទីបាយប្រកបទៅបួតធ្វើអត់ទីបាយប្រកបវិញចឹងទៅដាំធ្វើគេដាំបាយហូបខ្លួនឯងអត់ទីបាយខ្លួនឯងទីបាយប្រកលោកអត់មានហូបអីមានពងទីឯងមិនដឹងធ្វើអីមានតែជៀនបាទខ្ញុំមិនធ្វើថ្ងៃសិលជៀនមកយាយជៀនពងទីជៀនទៅតែណាក៏ទិញត្រីអីមកជៀនណាមើលនោះមកបាច់អត់អឺទីមកអូជឿនដល់លេងយាយអាចអត់ដល់ប្រទេសមានតើវិញយាយអូខ្ញុំឆ្លាប់ចូលទេយាយតើយាយទៅជិះដឹងខ្ញុំឆ្លាប់ចូលប្រមាណដងទេចូលប្រមាណដងមួយអាកុំយកទូចនោះទៅជាមួយលោកអីខ្ញុំឆ្លាប់ទៅជាមួយលោកនីនលោកអីខ្ញុំឆ្លាប់យកវ៉ាន់ទៅយាយដែរអង្គរអីទេហេលោកមុនណាយាយហេលេទេនេះមានរេមានត្រេះទេហ្នឹងហ្នឹងអីយាយអត់អីយាយយាយយកជាមួយយាយម៉ូតជាមួយយាយឯងណាតែខ្ញុំឆ្លាប់ដូចឆ្លាប់យកដាក់ជូនទៅយាយមកមកញ៉ាំយាយមកណាបាទហ្នឹងតាមខ្ញុំហើយយាយហ្នឹងឯងបាទខ្ញុំមកប្រហែលតិចអូនទៅឯងគេយាយទៅឯងអស់សបយាយទៅឯងដល់នេះអូរោគតាមមកមួយទៅវត្តបានហើយយាយទៅវត្តសត្វមកពីវត្តចាស់ចាស់ថ្ងៃវិញមកវត្តចាស់ហើយក្តៅឡើយណែនេះក្តៅចង់ក្តៅវិញដូចបាទក្តៅហីខែប្រាំងវិញហើយអូក្តៅទៅណាគឺបាទអូខ្លួនចាស់នេះតើបាយហីណានោះក្តៅចាស់នេះហ្នឹងសាមកអូឆ្អិនល្អសាមកប៉ុន្មានទេថ្ងៃណាទៅលោកឆាន់ត្រង់បានហូបទៅអូចាំហូបឆ្អិនហើយហូបក្រៀមនឹងហូបឆ្អិនមានហូបក្រៀមតែចង់ធ្វើជ្រក់ជ្រក់គេយាយជ្រក់ក្រៅឆ្នាំងអីមានប្រសក់មានអីអូម្ជូរក្រៅឆ្នាំងអីនឹងជ្រក់ប្លែមានណាញ៉ាំមកវាសាណាគេណាគេយាយមួយអូយអូក៏ផ្សារទិញយាយផ្សារទិញហ៎ចុះស្មាតឯងតាន់មកទៀតម៉ោង9ឡើយអូទេយកប្លែអូត្រីអូគាត់ចាំត្រីចាញ៉ាំមកម៉ោង9ជាងនេះតាន់9ទេដឹងម៉ោងតម៉ងម៉ានហ្នឹងគេម៉ោង8ហ្នឹងគេម៉ោង9ជាងដល់បានមកអមួយថ្ងៃដាំម៉ានដងបាយយីដាំដងដងទុកដល់ល្ងាចអូដល់ល្ងាចព្រឹកផ្សាយគេយីព្រឹកអត់ហូបអីយីហូបបាយនេះឯង3ដងចឹងទេហាហូបដាំដងនឹងថ្ងៃនឹងហូបដល់ល្ងាចទៅអូបាទចាំបិលឹមឡើងចេះលឹមកាលណាមាននំអីទៅទិញនំ4 10បាទអូហើយលឹមថ្ងៃណាក៏អត់ថ្ងៃដែរអត់ដឹងថាគេអត់មានទិញឲ្យឬមិនយាយអត់មានគេអ្នកមកលក់គេអូគេមកលក់ដល់ហើយដែរចាស្មើម៉ាងគេមកដល់ទេរាល់ថ្ងៃ
អូមក8 7ជាងហើយអត់មានផ្អែមអត់អីគាត់ទិញបាទអានេះសិលគេទិញអស់ដល់ផ្អែមមានតាលោកគ្រូនំអីគ្រូតែឈើអីថ្ងៃណាទៅគាត់ទិញផ្លែឈើ4-10 ផ្លែតែមានច្រើនទេពីមកម្នាក់ឯងពីតែគ្រឿបចង់កមកពីណាចឹងកទិញគេដែរកទិញវើតទឹកហូបអានតែ10ថ្ងៃទិញម្ដងម៉ាំងកំប៉ុងយើងទិញមក B អូមក B អា25គីឡូហ្នឹងយាយបាទមក B ហ្នឹងគេលក់មក1200អូ1200អូ50គីឡូយាយចាហ្នឹងម៉ាំងខែអស់តើយាយ72 ខែដែរខ្ញុំដាក់បាតដាក់អូ72ខែខ្ញុំមករងហូបចង់កន្លះឆ្នាំដែរអូបំបានហូបលោកពីអត់ទេខ្ញុំទៅណាញាតគេបងគេនៅណាទេនៅប្រដាំងនៅអីណាអូយទីទីអូនមកបេតូចនឹងទៅ25គីឡូអូ25គីឡូស្មានតែបានកន្លះឆ្នាំអីមករងបានតែប្រហែលខែមួយខែជាង2ខែទេ72ខែបើខ្ញុំអត់អុយមឿនអុយអីនៅយូបងអូនឹងមន់ទៀតចាំបានលុយណាទីញ៉ៃចាតែគេអុយណាណាគេអុយគេអុយ4-5អុយអឺតនេះគឺឈប់អើយគឺឈប់បើកអើយអូឈប់បើកអើយចាកូវីដហើយបើកកូវីដគឺបើកអើយហើយទិញនំអីយាយយាយមានទេហុយដែរយាយទេហុយយាយទេអូយាយលក់ដែរទិញអីអូនដាក់10000អត់មានអីទេហើយនេះទេយកអីអីស្ទឹមអីនោះប៉ុណ្ណឹងអើញ៉ៅគេទិញអោផ្ញើគេទិញយកដាក់លក់បោះឲ្យធំនេះតិចទីតិចទួយអូខ្ញុំយកទឹកដោះគោមកហើយទឹកដោះគោជូយាយជូវាទឹកផ្សាយាយទឹកដោះគោជូអាចដាក់ទឹកកកខាសេយាយធ្លាក់3ដបទេបាទអត់អីទេយាយអត់ខាសេជាទៅយាយព្រោះខ្ញុំដកចេញពីទូទឹកកកមកដែរចាអត់ខាសេជាវាអត់ទៅជាខ្ញុំដាក់មីក្រូហ្វូនសិនយាយស្ដាប់យាយអត់សូវឮយាយណយបាទមិនទៅដកគោយាយទៅគោខាសេទឹកកកទៅព្រោះយាយមានទឹកកកអញ្ចឹងទុកផ្សារទៅបាទឃើញយាយនាំម្នាក់ឯងតែមកជួយផ្សព្វផ្សាយរੂអ្នកជួយយាយអញ្ចឹងណាចាខ្ញុំអរគុណណានៅកូនមករោទេអត់ឃើញដឹងនៅណាណីទេចឹងដឹងនៅទៅណាកូនធေါ်គេថានៅពងពិលដកអីកងពិលកងពិលបាទខ្ញុំអត់ស្គាល់ដែរយាយមិនដឹងថាឈ្មោះពេជ្រនឹងគេឈ្មោះអីខ្ញុំហៅរំទូចទូចបាទគេមកទៅបានស្គាល់គេទៅបើមកក៏អត់ដឹងទៀតគេនៅទៅណាបាទអត់ឃើញមកទេ2ខែជាងអើ2ខែ3ខែគាត់រាប់អានទេយាយចារាប់អានគេបាទចុះពីមុនយាយនៅណាយាយខ្ញុំហ៎បាទនៅបាត់បងអូបាត់បងចានៅខាងតា
តាអូតាតានៅបាត់ដំបងនោះស្រុកអីគេចាស្រុកអីគេស្រុកសង្កែស្រុកសង្កែខេត្តបាត់ដំបងអូមជួបផ្លូវថ្លាលេចាចុះមិនក៏នៅណាស់ទេនៅនៅណាមុនថាបងខ្ញុំអស់មកអូទៅបងនៅណាទេបងនៅភូមិមានបងនៅណាដែរចាណាគេនិយាយមិនគាត់តែមកមើលចឹងមកដៃគាត់មិនត្រូវកូនគាត់កូនណាកូននេះអាននេះកូនគាត់អូនោះទៅនេះទៅជាក្មួយយាយឯងចាក្មួយបកើតចាអូមិនភូមិនេះអូក្មួយបកើតអូយស្មានតែអ្នកសាច់ដល់តៃទៅគេមិនអីគឺឲ្យនៅនៅដែរណាគឺមិននេះទេគឺដាក់បាននៅនេះអូបានឯងបាទមិនទៅគេមិនដឹងថាចេះចុះកាតាស្លាប់គាត់អត់ទៅឯងទៅបងប្អូនចាទៅនៅធ្វើនៅវត្តទៅបាទហ្នឹងហើយមុនក៏ថាមិននៅមួយបងបាទគាត់ខឹងរោនៅបានមកណេះកូនគេវាចិនអាគេមានកូនប្រសាគេនៅបានចុះដីនៅបានបងមានដីដែរមានគេយកអស់លីងអូគេគេយកចាគេយកយាយមកណាយូរអញ្ចឹងយូរហើយសម័យសង្គ្រាមឬមកយើងដេមកក្រោយក្រៀមនេះប៉ុន្តែខ្ញុំនៅមកនៅនេះចឹង30ឆ្នាំមិនដឹងចុះកាលក្រៀមយាយនៅខាងណាកាលសម័យពលពតតោព្រៃអានាមព្រៃនាមនៅកើតអូនោះចានៅដំបូងមិនកើតទេអូបងបានធូរមុនបានធូរឈ្មោះយាយយាយឈ្មោះគេយាយឯងយាយឯងយាយឯងចឹងកាលពីមុនសម័យសង្គ្រាមយាយនៅជាមួយគេច្រើនចានៅទេតាគេគិលាមកភូមិវិញដៃភូមិគេយកអស់អូពីដាដៃភូមិនឹងត្រូវកលែងស្អីគេទុកដាក់ធ្វើណែកលែងរត់គួបានអីនេះដឹងគេយកអស់ឡៅនេះយាយតោបឲ្យចាប់អត់បានទៅដឹងលើបើគេដូរឡៅណែគេទៅផ្ទះបាទសពពេញដីឯងខ្ញុំមិនដឹងវិញវិញមែនហើយយាយព្រោះខ្ញុំក៏តោបដឹងថាស្រុកចង្កែខ្ញុំដឹងបាទកន្លែងណាកន្លែងណាខ្ញុំធ្លាប់ទៅវត្តខ្ញុំដឹងទៅចាំតែកន្លែងវត្តហ្នឹងថយមកវិញដឹងភូមិខ្ញុំនៅខាងនេះចុះយាយមានចាំឈ្មោះអ្នកដែលនៅជាមួយយាយពីមុនណាអ្នកដែលនៅជាមួយយាយកាលធ្វើសង្គ្រាមបែបហ្នឹងចាំអូបើគាត់បែរជាគាត់ស្លាប់អស់អូស្លាប់អស់ហើយដូចមិនខ្លះគាត់បានតស្រុកក្រៅដែរណាយាយអត់ដឹងមានកូនចៅគេមិនដឹងទេតែនឹងបានទៅទេមានតែស្លាប់នឹងឪពុកបាទខ្លាចអ្នកខ្លះគេបានទៅយាយបើមិត្តភក្តិអីមានគេទៅដែលធ្លាប់ស្គាល់គ្នាក្មេងៗហីអូគេទៅស្រុកក្រៅយាយចាគេដឹងគេទៅដែរធ្លាប់ឃើញគេប៉ុន្តែមិនដឹងថាគេទៅនៅចិត្តអត់មិនដឹងអូស្ពីយ៉ាងតិចណាស្ពីរសម័យពលពងក៏នៅណាចាប់ពូនឹងក៏នៅណាដល់បើថានៅព្រៃនាមតែនៅព្រៃនាមហ្មងចិត្តព្រៃនាមលើគេខ្ញុំដាក់អើយអូដាក់មួយតោតឲ្យហ្វ្រីហ៎ហ្វ្រីយល់ណាបាច់ក៏ไปเปิ้นแล้วแกตํามาบ้านติ10ไง10บาทเนี่ยจนข้างแล้วก็จําจรุงจําไม่ได้จําจรุง
ចោះសូទៅណាសូទៅទៀតមិនអោវាទៅរៀននៅនោះមួយមិនអោនេះអត់ទីម៉ានអីឡូមកតៃពោះមកតៃពោះបើវាបងហាក់ជាមួយណែអាយុម៉ានណាសូឡូសូគាត់កាត់ឆ្នាំចោលអាយុម៉ានណាចឹង3ឆ្នាំ4 5 6ឆ្នាំអូ5 6ឆ្នាំហ្នឹងតើអត់ដែលឃើញមកលេងណាំចោណាំនេះណាំរោងហ្នឹងបាទក៏ជូតឆ្លៅខាងថោះរោង5 6ឆ្នាំធំហើយបងធ្វើបូមទឹកអីគេបូមទឹកថាដាក់ស្រះដល់គ្នាណាណាដាច់ទឹកបូមទឹកស្ទឹងម្ដងវិទ្យានេះជំនប់ចឹងនេះបូមទឹកអីទឹកស្ទឹងហ្នឹងកាលមុនទេមុនយកបូមទឹកស្រះអូឡើងវិទ្យាទឹកវាស្រក់ទឹកស្រក់ទឹកស្ទឹងឡើងល្អទឹកស្រក់ទៅហើយស្រក់លើមានណាទឹកដាច់អស់ហើយបាទទឹកនៅលើមានទេស្រះក៏ប្រអត់អូដងបូមឡាមុននោះត្រឹមឡើងទឹកជុំនេះអូបងដល់នេះមិនໃດបូមដាក់យាយផងខ្ញុំផងនេះកុំឲ្យតែទឹកអស់ទឹកស្រះដែរតែបូមដាក់ស្រោប្រាំងអូដាច់អុយអុយនេះផងឲ្យលីងផងក៏អូមិនឯថាទៅវត្តមើលឲ្យតែអាចែមប្រុសនៅប្រើបានទៅជួយលៀងចានណាហ្នឹងនឹកស្រួលណាណែនឹកនៅផងនឹងនឹកទៅនេះបាទប៉ុន8អស់ថៃហ៎នឹកនឹកមកឲ្យតើតែប្រឹកពេញគិនមកឲ្យគេអូមកហើយណែជន់ស្រួលរូបចាស់រូបចាស់រឺទៅប៉ុន8មកក៏ទៅមើលជំងឺគេអូខ្លះគេទៅមើលដល់សេរិនអីណាបាទនេះកូនគាត់នៅពេលនៅប៉ុន8គាត់ណែបាទបាងកុំឲ្យបានទាំងជ្រុកមានទៅជីអូចាប់ជ្រុកបានកាក់កបទៅម៉ាក់ក្បាលនេះបែកក្បាលអូនេះត្រង់នេះហ៎ឃើញជ្រុកហ្នឹងជ្រុកដល់រែងអូទួយតែកាច់តែនេះទេតែខ្លួនស្រែផងមិនចាស់ទ្រាប់បាទអូបាទអត់ដឹងមែននាងឲ្យមុនឃើញលឺស្រែផងដល់ស្រែកទេងាត់ឈឹងងាត់ឈឹងនេះក៏ដល់មកដាក់អត់មានស្រែទេបើកាលមុនទៅលំបានស្រែអត់ទៅអូមុនស្រែកជែកជែកលឺដល់ណាណៃចាស់ទៅធ្វើរោទៅខ្ញុំមុនខ្ញុំចាំដែរដល់ចាស់ទៅខ្ញុំរួមបានអូហោតាំងតាដល់រៀបចាយឯងលក់ក្រែមថាតាំងតាលក់ក្រែមលក់ទឹកកកដល់ឈូដល់លក់ទឹកកកឈូចាឈប់ទៅចាឈប់ដៅឈប់មកនឹងទៅដាក់ម៉ងនឹងខ្ញុំថាកុំឲ្យទៅកុំទៅគេនៅដល់ទៅទៅបកកាលនេះភ្លាមហ្នឹងនិយាយដឹងដែរស្លាប់ភ្លាមកាលគាត់លងអញ្ចាំខ្ញុំចាំមើលផ្ទះនេះឯងថាត្រួតថាថ្ងៃអញ្ចេះម៉ោង1ម៉ោងអីមកដល់ផ្ទះអូថ្ងៃនឹងបាត់ឈឹងសួរគេថាឃើញតាមែនណែដូចមិនបានឃើញហីចាំមើលគេដល់យប់ព្លប់ឲ្យបានរិទ្ធសួរថាចិត្តតាយូរម្លេះអានេះមិនដឹងយ៉ាងណាផឹកស៊ីយ៉ាងណាក៏មិនដឹងខ្ញុំខ្លាចផឹកមួយគេនឹងមិនមិនកំដឹងខ្ញុំដឹងទេទៅពេលអញ្ចឹងណាគេទៅរកឃើញតាំងថ្ងៃព្រឹកឡើងទៅសួរអាកុំសាគេនេះគេទៅរួត្រីខាងតាងឿបអើយអូចុះចុះគាត់ប្រាប់បាត់មកយប់អញ្ចឹងចាមកយប់អូគឺគាត់បាត់មកយប់ឲ្យបានឃើញបាត់មកយប់ព្រឹកឡើងបានទៅយកខ្មោចមកអូបាន3 4ខែហើយទៅចកកងអីគាត់នៅណាកងឲ្យគេអស់ហើយខ្ញុំមិនទុក
កុំយកទៅអីឲ្យគេទៅឲ្យគេគេយកទៅណាមុននេះមកសាឃើញក៏ដើររើសទៅចាយទៅជីកង់ទៅណេះទៅណោះហានៅទៅណោះទៅពេលឡូវខ្ញុំថាឈប់រត់ត្រីទៅរួណាស្រាស្រានៅលើគោកបានហើយគេនៅតែចង់ទៅក្នុងគាត់ដឹកគាត់ទៅគាត់ស្វឹងឬមិនបានគាត់ខ្ញុំខ្លាចស្វឹងអតាមឈ្នះទេអូគាត់ផឹកគាត់ផឹកគាត់ទឹមផឹកម៉ាំងខែនេះឯងអពីមុនដល់ផឹកអីបី4ខែឈប់លក់ទឹកកកផឹកមានភូភឿនលឿនផឹកក៏ផឹកគេត្រួតត្រីដល់ថ្ងៃវល់ងាយបានត្រី2-3អីមកខាងមិនដឹងត្រួតធ្វើអីទេត្រួតបានតែចប់ផឹកមិនថាចប់ផឹកចប់ស៊ីអីរលឹកគោកទៅតិចទេមិនចប់ទៅតែងាប់ទឹកកាមេរ៉ាទីសិនមហួរគេលោកចាក់ play យាយលោកខ្ញុំមកនេះមានអ្នកសុកក្លៅគេឲ្យខ្ញុំមកដែរយាយគេឃើញយាយនៅម្នាក់ឯងហ្នឹងបាទគាត់ឈ្មោះគុនធីគាត់នៅសហរដ្ឋអាមេរិកហ្នឹងចាមកគាត់បានចាខ្ញុំរយជូនយាយដែរមុននោះបាទឈ្មោះអីមុនគាត់អាចបានប្រាក់ឈ្មោះផងយាយគាត់នៅសុកក្រៅដែរគាត់បានប្រាក់ឈ្មោះចាហើយខ្ញុំមកហើយដែរមានលុយជូនយាយតើយាយអាយឯងទៅទិញម្ហូបទិញអីផ្សារទិញកឬក៏ឈឺឯងទិញឆ្នាំទិញអីយាយចាបាទអញ្ចឹងអង្គុយនិយាយជាមួយយាយយូរដែរចូលមកមកក្នុងម្ដងទៅនេះយាយលុយ400,000ស្មើ100ដុល្លារយាយអ្នកសកាឈ្មោះគុនធីគាត់បានជូនយាយយាយបាទខ្ញុំអរគុណអ្នកអ្នកគ្រូឬអ្នកធ្វើកាអីគាត់អត់ដឹងគាត់ធ្វើកាអីទេយាយគាត់ខ្ញុំអរគុណណាអ្នកគុនធីអើយអ្នកគុនគាត់ឈ្មោះគុនធីមើលកាមេរ៉ាយាយបាទកាមេរ៉ាខ្ញុំអរគុណណាគាត់ឈ្មោះគុនធីចាខ្ញុំអរគុណណាអ្នកគ្រូគុនធីបានណាត់មេត្តាឲ្យទៀនខ្ញុំបាទ400,000រៀលចឹង4ស្មើនឹង100ដុល្លារចឹង100ដុល្លារនឹង400,000លុយខ្មែរខ្ញុំអរគុណច្រើនបានជួយឲ្យចិញ្ចឹមខ្ញុំខ្ញុំអរគុណណាស់នេះគ្រូបាទអរអីយាយសូមឲ្យសុខសប្បាយទាំងអស់គ្នាសូមឲ្យមានសុខគេសូមឲ្យសុខតកូនចៅថែសាគ្នាឲ្យបានសុខនឹងគាត់ទីចាស់ឬក្មេងព្រោះគាត់ផ្សារមកតាមរយៈពូពូម្នាក់ដែរគាត់ផ្សារតាមរយៈពូនោះគាត់ចាគាត់តេតងសាតេតងញញុំជួយធ្វើបនអញ្ចឹងហ៎យាយចាតាមរយៈពូពូគ្រីឧត្តមបាទគាត់នៅសហរដ្ឋអាមេរិកហ៎អរគុណណាស់បាទហើយមានជូនពរម្ចាស់សធាខ្ញុំអត់អីទេខ្ញុំតែយកមកយាយបាទគាត់អរគេធ្វើអីធ្វើគាត់ឈ្មោះគីឧត្តមដែលគាត់ផ្សារពូដែលផ្សារមកតាមរយៈគាត់ហ្នឹងចាញ់បាទជូនពរដល់គ្រូឧត្តមសូមឲ្យសុខសប្បាយថែសាសុខសប្បាយទាំងអស់គ្នាគុណចៅតាមណិតមេត្តាខ្ញុំបានឲ្យទៀនខ្ញុំបាទហ្នឹងហើយយាយបើមានចូលមកទៀតខ្ញុំចេះជួយយកមកឲ្យយាយអរគុណច្រើនបាទអញ្ចឹងអត់អីយាយប៉ុណ្ណេះយាយចាបាទអរគុណយាយចាបាទបាទជួយពីយាយសុខសប្បាយបាទបាទឡើយខ្ញុំយកលុយជូតយាយឲ្យគឺលោកអ្នកដឹងមីងឬពូហ្នឹងដឹងគាត់ក្មេងឬចាស់គាត់ឈ្មោះគុនធីហើយយាយពេលចឹងស្មើខ្មែងចាក់កផ្សេងតែគុនធាមកបាទ400,000រៀលស្មើ100ដុល្លារជូនយាយហើយបាទ
ខ្ញុំលាសិនអញ្ចឹងយាយបាទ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 យាយអរគុណចា៎